ម៉ានថ្ងៃមុនខ្ញុំ call ទៅលេងម៉ាក់ខ្ញុំហើយម៉ាក់ខ្ញុំក៏បាននិយាយពីរឿងគ្រូមានគ្រូបកែម្នាក់ថាមានមនុស្សទៅច្រើនខ្លាំងណាហើយសួរនាំខ្ញុំមានដឹងអត់អីអត់ចឹងណានៅក្នុង Facebook គេផ្អើលគ្រប់គ្នាខ្ញុំថាខ្ញុំមិនដែលបានឃើញសោះស្រាប់តែថ្ងៃនេះអូ Facebook ទៅឃើញហ្មងបងប្អូននេះច្រើនមែន បងប្អូនអើយខ្ញុំសូមផ្ដាំតាមវីដេអូនេះបងប្អូនដែលចង់មកជួបបាននៅតែលោកគ្រូជឿនេះសូមមេត្តាផ្អាកសិនទៅមនុស្សច្រើនណាស់ បើសម្រាប់ខ្ញុំអបិយជំនឿគឺខ្ញុំជឿដែរខ្ញុំជាអ្នកជឿមរុកដែរប៉ុន្តែជឿទៅតាមអ្វីដែលគួរជឿជឿទៅតាមអ្វីដែលគួរជឿហើយជឿដោយការពិចារណា តែម្ដងនេះ ហើយបានឆ្នាំទៅលេបាទថាបាទ បានតាមតាមផាត់តាម ចាហើយបើបានបើបើបានមួយដងអឺបើម្ដងធូរស្បើយ បាទ នេះហូបបាននេះ ហូបបបរហូបអីបានអញ្ចឹងណាពីមុនមក បានទេ អូបាក់បាក់តែប៉ុណ្ណឹង ចុះសម្រាប់ពុកម៉ែបងប្អូនវិញយល់យ៉ាងម៉េចដែរចំពោះអបិយជំនឿមួយនេះជឿប៉ុន្មានភាគរយដែរ